រឿងកូកាប៉ៃរិនរបស់លោកញុកថែមបានត្រូវបោះពំផ្សាយជាលើកដំបូងបងអស់នៅឆ្នាំ1943គឺមួយឆ្នាំក្រោយពេលដែលមានការបះបោប្រឆាំងនឹងបារាំងមួយដដធំនៅកណ្ដាលទីក្រុងភ្នំពេញទោះជាយ៉ាងនេះក្ដីក៏គេពុំឃើញមានដំណាក់ដំណងអ្វីរោវិងប្រឡោមលោកនេះនឹងព្រឹត្តិការចេប្រវត្តិសាស្ត្រថ្ងៃ20កក្កដាឆ្នាំ1942នោះដែររឿងកូកាប៉ៃរិន ដែលបានត្រូវបញ្ចូលមកក្នុងកម្មវិធីសិក្សាអក្សរសិល្ប៍ផ្នែកទី3ទំនើបនៅឆ្នាំ1958ជារឿងស្នេហាមួយដ៏ជក់ចិត្តរវាងក្មេងកម្រាស់កំប្រីម្នាក់ឈ្មោះចៅចិត្តនិងកូនស្រីរបស់មហាសទ្ធិម្នាក់នៅប៉ៃលឈ្មោះនាងខុននារីក្រោយពីឪពុកស្លាប់បាត់ទៅដោយមានការផ្ដាំផ្ញើពីគ្រូប៉ែតម្នាក់នៅភូមិស្វាយប៉ោស្រុកសង្កែខេត្តបាត់ដំបង ចៅចិតបានទៅធ្វើការជាកម្មករបស់លួងរតនសម្បត្តិដែលជាឈ្មោះវិញយក់តបងម្នាក់ដល់ស្ដុកស្ដំនៅបៃកិនចៅចិតគ្មានទ្រព្យសម្បត្តិគេមរតកអ្វីទាំងអោះក្រៅតែអពុកចាក់ឋានបាទើគឺមានតែដំរេះវិជាបន្តិចបន្តួចនិងពីបដងផ្ញើរបស់តែជើមជាអពុកផងមុននឹងដាច់ដង្ហើមតែជើមបានផ្ដាំងចៅចិតដូច្នេះថា តហេអត្តណោនេថោគឺមានន័យថាខួនត្រូវទីពឹងខួនប៉ុន្តែត្រូវមានអិរិយាបថឆ្លៃធ្នូជនិចដោយចងចាំពាក្យបំដាំនេះជនិចចៅចិត្តគិតតែពីខំធ្វើការដោយអិតខ្លាចငឿយហត់ហើយរសាជនិចនៅការស្មោះត្រង់និងងួនរតនសម្បត្តិរហូតដោយបដូជីវិត ប៉ុន្តែមិនមែនតែពាកបណ្ដំរបស់ឪពុកប៉ុណ្ណោះទេដែលបានធ្វើឲ្យចៅចិត្តខិតខំប្រឹងប្រែងបែបនេះបន្ទាប់ពីបានឃើញនាងខុននារីកូនស្រីរបស់លោករតនាបរិសុទ្ធកំសត់យើងរួចចាប់ចិត្តឬរូបនាងតែម្ដងទោះបីនាងខុននារីនេះវាឫកក្រអឺតក្រតោមដាក់ខ្លួនគេយ៉ាងណាក៏ឯងចៅចិត្តខំទប់ចិត្តដែរតែជាការអត់ប្រយោជន៍ និចជាចំណុចមួយដ៏សំខាន់របស់លោកញុខថែមដែលនៅក្នុងរឿងរបស់លោកមួយទៀតដែលមានចំណងជើងថាបៃសាចស្នេហាបានគូបបញ្ជាក់ម្ដងរួចមកហើយថាស្នេហាជាបាតុភូតមួយយ៉ាងដែលគ្មានអ្វីអាចទប់ទល់បានឡើយសេចក្តីស្នេហាអាចនាំទៅរកសុភមង្គលមួយដ៏ធំធេង ពន្តែនៅក្នុងករណីខ្លះក៏អាចនាំទៅរកសោកន iet កម្មមួយដ៏ធំដែរហើយនេះជាករណីនៅក្នុងរឿងបីសាចស្នេហានេះតែម្ដងដែលទៀតរដាងនៅក្នុងរឿងរបស់នារីជាបងប្អូនពីរអ្នកដែលស្រើញបុរោះតែម្នាក់បុរោះនោះឈ្មោះរតនារតនាចាប់ចិត្តទឿននាងសាលីជាបងស្រីរបស់នាងសារុនជាហើយធ្វើឲ្យនាងសារុនតូចចិត្តពួនពេកក្រៃ ដោយក្តីប្រច័ននឹងបងស្រីខាងពេចនាងសារុនជាប្អូនក៏ចង់រកសម្ពាប់នាងសារីជាបងចៅតែម្ដងប៉ុន្តែនៅទីបំផុតក៏សម្រេចធ្វើអត្តឃាតទៅវិញនៅក្នុងរឿងកុលាបប៉ាយិនចៅចិត្តបានតាក់ទាញចិត្តនាងឃុននារីបានព្រោះតែមានដំណើរវិជាចេះយូដឹងខុសត្រូវហើយមានចិត្តស្មោះត្រង់ចំពោះផលប្រយោជន៍របស់រោងរតនសម្បត្តិ ទោះជានាងខុននេរីមានចរិតក្រើកក្រើកតោមយ៉ាងណាក៏ដោយក៏នាងមិនអាចប្រឈមមុខនឹងគូចម្បោះឬយុទ្ធសាស្ត្រដ៏មុមនេះរបស់ចៅចិត្តបានដែរព្រោះថាតាមការពិតទៅអិរិយាបថឆ្មើងឆ្មៃរបស់នាងខុននេរីដែលជាអិរិយាបថសិនតើជាទូទៅរបស់កូនអ្នកមានក្រាន់តើជារបងការពីងមួយដល់ភ័យស្រួយប៉ុណ្ណោះ ដែលចំពោះមុខការប្តេជ្ញាចិត្តនិងការព្យាយាមមួយដែលផ្ដៃទៅរកតេជបណ្ឌិត ចៅចិត្តមិនព្រមតែត្រូវប្រឈមមុខនឹងរបងកាពៀដ៏គួរឲ្យដកថយរបស់ញាមឃុននារីប៉ុណ្ណោះទេគេត្រូវប្រឈមមុខនឹងគូប្រជែងរបស់គេគឺបាឡាត់ស្រុកសង្កែផងទៀតប៉ុន្តែសង្គ្រាមចិត្តសាស្ត្ររវាងចៅចិត្តនិងបាឡាត់ស្រុកតាមប្រយៈវិញ្ញាសាដោយអិតទៀងទុកមួយចំនួនពុំបានផ្តល់ជ័យជំនះទៅឲ្យអ្នកដែលមានបុណ្យស័ក្តិប៉ុន្តែដែលមានចិត្តអបរ័យហើយ នេះជារឿងធម្មតាទេនៅក្នុងរឿងប្រយមលោកមួយដែលឈរនៅលើមូលដ្ឋានចរិយាធម៌នៃសង្គមខ្មែរកាលសម័យនោះប៉ុន្តែបើគេវិភាគនៅលើមូលដ្ឋានចិត្តសាសសុទ្ធស័ក្តិជ័យចំណេះរបស់ចៅចិត្តក៏អាចជាការពិតនៅគ្រប់សម័យកាលដែរនៅក្នុងរឿងកុលាបបៃតងនេះ ទូអានគាយកមន្ត្រីមតែជាអ្នកដែលមានអិរិយាបថលោតបោតត្រឹមត្រូវស្មោះត្រង់ប៉ុណ្ណោះទេតែគេក៏ជាវិរៈបុរសម្នាក់ដែរគឺចេះការពីផលប្រយោជន៍រសាររបស់រោងរតនសម្បត្តិដោយហ៊ានយកជីវិតរបស់គេទៅបដូតែម្ដងតាមធម្មតាវិរៈបុរសជាគំរូមនុស្សដែលគេតែងតែធ្វើឲ្យគេស្ញប់ស្ញែងរីឯបារាត់ស្រុកសង្កាយវិញជាមនុស្សដែលជឿតែទៅលើកលបេកខូចខើ បាញាហាដែលគេចោទសួរគឺថាតើរវាងភាពស្លូតបូតត្រឹមត្រូវតាមកូនរងធោះរបស់សង្គមនិងអ្នកមានបនស័កនិងកលបិចតើអ្វីមានប្រសិទ្ធភាពជាងនៅក្នុងការវិវត្តរបស់សង្គមមនុស្សគេមិនឲ្យឆ្លើយនឹងសំណួរនេះដោយដាច់ណាត់ពីទីព្រោះការពិតដែលគេធ្លាប់បានឃើញនៅសម័យក្រោយៗមកទៀតបានបញ្ជាក់ថា ទួជាសង្គ្រាមមួយដែលមានលក្ខណៈស្មុគស្មាញជាទីបំផុតនីយាយមួយប្រភេទអវ័យអវ័យក៏អាស្រ័យទៅលើការនិយមការចេះដឹងនៃសម័យកាលនីមួយនេះមួយដែរទួជាយ៉ាងណាក៏ត្រាប់សម្បត្តិបុណ្យស័កឬអំណាចនឹងកល្បិចមិនអាចយកឈ្នះទៅលើអត្តមកតិគ្រប់ពេលវាវាបានដែរគឺស្រេចតែការនិយមរបស់សង្គមនិងបុគ្គលម្នាក់ម្នាក់តែប៉ុណ្ណោះ